បាទសួស្តីទៅកាន់មិត្តភក្តិទាំងគ្នាvừaទៅឡងមកជួបគ្នាជាថ្មីជាមួយនឹង channel Smart Call អញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំមកធ្វើជាវីដេអូមួយសម្រាប់ចែករំលែកទៅកាន់មិត្តភក្តិទាំងគ្នាដែលចង់រកប្រាក់ចំណូលជាមួយ Facebook បាទដែលយើងហៅថា Facebook Adsbreak ហ្នឹងអញ្ចឹងមានសំណួរជាច្រើនហើយមិត្តភក្តិយើងគាត់បានសួរមកកាន់ខ្ញុំថាធ្វើយ៉ាងណាទើបយើងអាចរកប្រាក់ចំណូលពី Facebook បានហើយនៅក្នុងហ្នឹងតើ Facebook មានលក្ខខណ្ឌអ្វីខ្លះដើម្បីយើងអាចស្នើសុំសិទ្ធិរកដូចជាវាអូខេអញ្ចឹងថ្ងៃនេះខ្ញុំមកបង្ហាញជាមួយនឹងលក្ខខណ្ឌមួយចំនួនដែលមុននឹងយើងអាចរកលុយជាមួយ Facebook បានគឺយើងត្រូវដឹងព្រោះយើងចេះតែចង់រកលុយអត់ដឹងពីលក្ខខណ្ឌរបស់គេក៏យើងរកអត់កើតដែរបាទអញ្ចឹងអ្នកគ្នាដឹងហើយថារាល់ថ្ងៃនេះគឺ Facebook គឺមានមុខងាររកលុយគួរសមដែរដូចជា Facebook Adsbreak បាទ Live Stream ហើយមានមុខងារផ្សេងទៀតបាទដែលយើងអត់ទៅច្បាស់ណាតែអ្វីដែលយើងឃើញច្បាស់រាល់ថ្ងៃនេះដូចជាមានអ្នកដែលគាត់សកម្មរកលុយជាមួយ Facebook នោះដូចជារកជាមួយនឹងការ live stream គឺ Facebook Gaming ហើយនឹង Facebook Adsbreak ហ្នឹងគឺមានគ្នាយើងហ្នឹងគឺចាប់អាជីពពីរហ្នឹងរៀងគួរសមដែរអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមលើកយកមួយចំណុចយកមកនិយាយគឺខ្ញុំនិយាយជាមួយនឹង Facebook Adsbreak សម្រាប់អ្នកដែលគាត់ចង់រកលុយជាមួយ Facebook Adsbreak ដោយការផលិតវីដេអូសម្រាប់ខុសចូលទៅក្នុង Facebook ដើម្បីរកប្រាក់ចំណូលតាមរយៈវីដេអូដែលយើងបានផុសចូលនោះអញ្ចឹងយើងមកដឹងសិនថាដើម្បីយើងរកលុយជាមួយ Adsbreak បានហ្នឹងតើ Facebook គេមានលក្ខខណ្ឌអ្វីខ្លះបាទដើម្បីឲ្យយើងមានសិទ្ធិរកលុយជាមួយគេបាទអញ្ចឹងចំណុចដំបូងមុននឹងយើងចង់ចាប់ផ្ដើមជាមួយ Adsbreak គឺយើងត្រូវដឹងទី1 country and support language មានន័យថាមុននឹងយើងចង់រកលុយជាមួយ Facebook យើងត្រូវដឹងថាប្រទេសណាដែលវា support រកលុយជាមួយនឹង Adsbreak ហ្នឹងហើយមួយទៀតតើភាសាណាខ្លះដែលវា support រកលុយជាមួយ Adsbreak ហ្នឹងអញ្ចឹងស្រាប់តែយើងធ្វើវីដេអូរកប្រាក់ចំណូលជាមួយ Facebook ធម្មតាយើងអត់ដឹងថាប្រទេសយើងវា support រកលុយអត់ហើយភាសាយើងនេះគឺវា support រកលុយអត់អញ្ចឹងដល់ពេលយើងធ្វើដល់ចំណុចយើងយើង apply រកលុយហ្នឹងក៏យើងអត់មានសិទ្ធិរកលុយឬមួយក៏វីដេអូយើងហ្នឹងក៏វាមិនអាចរកលុយបានអញ្ចឹងវាខាត់ពេលវេលាសម្រាប់យើងអញ្ចឹងចំណុចដំបូងដែលខ្ញុំនឹងបង្ហាញទៅកាន់មិត្តភក្តិគ្នានេះគឺខ្ញុំបង្ហាញជាមួយនឹងតើប្រទេសយើងហ្នឹងគឺអាចរកលុយជាមួយ Adsbreak បានអត់ហើយបើសិនជាអាចរកលុយបានហ្នឹងតើវាមានលក្ខខណ្ឌអ្វីខ្លះហើយទី2តើភាសាខ្មែរយើងហ្នឹងគឺអាចរកលុយបាន monetize ពីវីដេអូរបស់ Facebook អត់បាទភាសាខ្មែរយើងហ្នឹង support language ជាមួយ Facebook អត់អញ្ចឹងប្រសិនជាភាសាខ្មែរយើងអត់ support language ជាមួយ Facebook តើយើងត្រូវធ្វើដូចម្ដេចបាទធ្វើដូចម្ដេចដើម្បីឲ្យវីដេអូយើងហ្នឹងរកប្រាក់ចំណូលជាមួយ Facebook បានអញ្ចឹងមុននឹងយើងចង់រកលុយជាមួយ Facebook យើងត្រូវដឹងពីចំណុចហ្នឹងសិនបាទឥឡូវយើងទៅតាមដានជាមួយនឹងពីចំណុចហ្នឹងសិនបន្ទាប់មកគឺខ្ញុំនឹងបង្ហាញជាមួយលក្ខខណ្ឌរបស់ Adsbreak តាមក្រោយអូខេអញ្ចឹងយើងទៅមើលជាមួយនឹងប្រទេសហើយនឹងភាសាដែល support ជាមួយ Adsbreak សិនបាទឥឡូវនេះគឺខ្ញុំចូលមកខាងក្នុង Google ហើយខ្ញុំនឹង search ឲ្យបងប្អូនមើលពាក់ព័ន្ធជាមួយនឹងប្រទេសហើយនឹងភាសាដែលវា support រកលុយជាមួយនឹង Facebook Adsbreak បាទអូខេឥឡូវនេះខ្ញុំ search ខ្ញុំផាសពាក្យមួយគឺនេះFacebook and Stream Ad បាទ country and language បាទ available ability អូខេអញ្ចឹងគឺខ្ញុំ enter លើវាតែម្ដងបាទខ្ញុំ enter លើវាអញ្ចឹងវានឹងបង្ហាញយើងឯងបងប្អូនចាំមើលអស់គ្នាថាមានប្រទេសណាខ្លះដែលវា support ជាមួយនឹងAdsbreak អញ្ចឹងបន្ទាប់មកយើងត្រូវចុចទៅលើ Facebook and Stream Ad country and language availability បាទ availability អញ្ចឹងយើង click ទៅលើវាមកបាទយើង click ទៅលើវាមកអញ្ចឹងវានឹងបង្ហាញយើងឯងបាទហើយនេះវាមកដល់នេះហើយអូខេអញ្ចឹងយើងមើលគេដាក់ថា Facebook and Stream Ad country and language availability នេះយើងឲ្យ off វាមកបាទ off វាមកក្រោមមកអូខេអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគេដាក់ថា current language បាទ availability ណាអូខេអញ្ចឹងអានេះពាក់ព័ន្ធជាមួយនឹងភាសាណាភាសាដែលវា support បាទដែលវាអាចរកប្រាក់ចំណូលឬមួយក៏ដែល Adsbreak ហ្នឹងគេទទួលស្គាល់អាចរកលុយជាមួយវាបានអូខេវាមានអារ៉ាប់ហ្នឹងហើយBingala អេ English អីគេនេះខ្លះប្រទេសខ្លះបាទប្រទេសណាគេប្រទេសណាខ្លះណាដែលវា support ភាសាណាអូខេយើងអាចមើលមកបាទហ្នឹងហើយតែនៅក្នុងនេះគឺអត់មានខ្មែរយើងទេបងប្អូនអញ្ចឹងមានន័យថាភាសាខ្មែរយើងហ្នឹងគឺអត់ support ទេបាទអត់ support រកលុយជាមួយ Adsbreak ទេបាទអូខេហ្នឹងហើយ
hay bà sẽ như phía xa thái ai nữa ok dương min thái bằng đấy bà thái cứ support trong video đây vậy phía xa thái cứ với anh rộng lưu cho Adsbreak mà ok chân dương scroll mà scroll tin tin mắc để tha current country available chứ như mưa bật tê với mình đó nè bật tê đây vì support rồi lưu mà Adsbreak nó dương min dương anh mơ bàn nè ok nè dương min bật tê chỉ chởn bà ok Canada cả là làm bay bà ok chỉ chởn tiền nè đây vì support mà Adsbreak anh đi ấy vì min chởn bà vì min chởn tiền ok ngày hay thấy có support đấy bà bật tê thấy nè bật tê thấy có support bà ngày United States United Kingdom bà ngày Thailand bà Taiwan bà ok viên support rồi cho mọi Adsbreak the like ta bật tê khai nhưng thế đại vì atuan bà tiếng phía xa tiếng bật tê nó cứ vì atuan support rồi cho mọi Adsbreak bà ok chân mình man mình đây tha bật tê khai nhưng mình support rồi cho Adsbreak cứ dương mình sợ rồi cho Adsbreak thế bà cứ dương mình sợ tại kia mình không buồn bảo vía nào bảo vốn hay mỗi tiết phía xa nè phía xa khai nhưng vì support cho mọi Adsbreak đây bà còn tất cái mình không buồn thơ bảo vía đây vì anh oi phía xa nhưng nó rộng lưu cho mọi Adsbreak ban thằng này bà ok lại đi dương một mưa thầm nâng sánh hay dương từng nghĩa mơ cho người ta thua chừng ná đâm bay oi ở bật tết hay nâng phía xa mai bảo dương nâng viên support rộng lưu cho mọi Adsbreak ban bất phép đặc thiết dùng mạch đá nó về là bất phép đặc thiết bạn cho từ mưa ở ngoài đây trong bài hai nên đưa con tơ mảnh dương bạn mưa tiền country and language và availability bà đại vì support đó nè đại vì available cho mọi người instant ad chẳng nhưng bạn đang thì mình có nhóm bạn kẹp để tham ở bậc tiết máy cho admin thì ở bảo support ở đuôi cho mọi Adsbreak thì hay ở phía xa máy dưới có support ở đuôi cho mọi người Adsbreak đã hay thôi chừng nát tự nhiên ai rộng đuôi cho mọi Adsbreak bạn ok tờ lọc mô vinh bậc tiết bà mình mang theo bậc tiết dưới mình support cho mọi Adsbreak cứ dừng rộng đuôi cho mọi Adsbreak ở bàn nữa thì bảo vì mình carbon này dân thử thua biết hay mỗi tiết mình mang bên đây tha ở phía xa khai dưới nghệ đại vì ở support cho mọi Adsbreak chừng nhẹ nên support khai nó admin sẽ rộng đuôi cho mọi Adsbreak bạn tê nó còn đài cho nó nè cứ kia mình carbon việt này bạn chẳng chùm lái đầm mấy rộng đuôi cho mọi Adsbreak bán sầm rạp nhẹ này là support khai cứ thử mình admin nó bỏ tê mùi nè admin nó bỏ tê chẳng bảo thân gì dân miền bọc ôn nó thái dân anh Adcode cho admin rồi mỗi con mà dán viết bà nơi dân ai tinh bà biết bị ai khéo sốc bà biết ai khéo sốc bà đầm bay oi bị chạm IP rồi mỗi con browser rồi mỗi con computer laptop như nó đặt tới cái bật tê bạn ok đi cứ chơi chồng lại xong bật tê đại vì support rộng lưu cho Adsbreak cứ dân ảnh thua bài bị thi nâng đấy ok chứ thứ tới cứ cái thua chẳng bà xanh chia mình support thế cứ kê tên VPN bà đầm bày tiên đi dương nó tới kèo bật tê bà ok hay xong phía xa quá bà phía xa đã support hậu lưu người Adsbreak đưa chị nhom vậy chứ nhom vậy phía xa không ai cứ nó phải đã upload video cho tới Adsbreak nó cứ video nó hậu lưu bán thế cứ video lá lương chứ đầm bay ai video hậu lưu cho một Adsbreak bán cứ dương thời ta phơ một dạng tiền cứ dương ai đã sạp thay thò bà sạp thay thò đó nè ok sạp thay thò mình đây thay dương cặp bông tay vậy đưa nhom vậy nó dừng vậy và đó cứ mình ở so rồi nó thành drop video và đại ở so nó cứ dương ai đã chia phía xa đại support rồi chị ông lê ấy đám đầm bay nghi xuống bà nghi xuống thì can nhạc mới dương ai xe chị ông lê đây dương cặp bông tay vậy và đó dương mình ở so rồi từ tam bọc ra từ tam ở vậy để dừng vậy nè anh nó cứ support nè ok anh nó cứ support chắc như đây thế ở phía xa mai với support hậu lui mà Adsbreak thì tại bà xin gì dương thua video dương đã sập thay thó dừng vậy và đó như là so rốt bọc ra chia phía xa ông lễ cái anh bơi vô từ tam ở so nó cứ support mà cứ support mà Adsbreak lấy nước dương như từ mưa thì mình đừng lẹ khăn quay class để mấy ai đâu phải cho nó bị Adsbreak bán đó nè Adsbreak cái tiêm tiêu quay class mà dương đang ngồi ấy tại tao mới bật tết tại tao mới phía xa lấy nước dương từ mưa lẹ khăn nơi bên đây dương bật tết dương bên nơi khỏe sầu ơi ba bên nơi vì support hơi bạn thì xài dân cứ ok hết chẳng nhưng nơi lẹ khăn đã Adsbreak bình bóng thá Adsbreak cái miền lẹ khăn bày class đầm bày anh smile xong sật rồi đôi chuyện này trong video từ YouTube đã này ở YouTube lẹ khăn bóng viết cứ một con subscribe hay buôn quan lắm cứ tìm tiếng video original bạn hay mình hơi crop từ tam gài like bỏ YouTube ở chân từ hay Facebook đấy ta Facebook mình là vậy mình lẹ khăn là vậy class đầm bày dương anh
រកលុយជាមួយនឹង Facebook បានឥឡូវខ្ញុំនៅបង្ហាញបងប្អូននៅលើ computer អញ្ចឹងយើងចូលទៅមើលលក្ខខណ្ឌរបស់ Adsbreak ទាំងអស់គ្នាមុននឹងឈានដល់និយាយពីលក្ខខណ្ឌដែលអាចរកលុយជាមួយ Adsbreak បានឥឡូវនេះបងប្អូនមកមើលជាមួយនឹងវីដេអូដែលវារកលុយជាមួយនឹង Facebook Adsbreak បន្តិចសិនបាទនេះគឺជាវីដេអូដែលវាចាញ់ដុល្លារពណ៌លឿងអញ្ចឹងមានន័យថាវីដេអូហ្នឹងគឺអត់មានសិទ្ធិរកលុយទេបាទអត់ទាន់មានសិទ្ធិរកលុយទេវាចាញ់ដុល្លារពណ៌លឿងណាអញ្ចឹងវាលោតឲ្យយើងឃើញនេះថាlanguage not support មានន័យថាភាសានៅក្នុងវីដេអូហ្នឹងគឺអត់ support ទេព្រោះវីដេអូហ្នឹងគឺខ្ញុំក៏អត់បានដាក់ subtitle ដែរអញ្ចឹងមានន័យថាវីដេអូហ្នឹងគឺវានិយាយភាសាខ្មែរអញ្ចឹងណាអូខេដល់អញ្ចឹងទៅវាអត់ support ទេហើយខ្ញុំក៏អត់បានដាក់ subtitle ដែរអូខេអញ្ចឹងសម្រាប់វីដេអូដែលវាយើងផុសទៅដែលវា support ជាមួយ Adsbreak គឺបងប្អូនអាចមើលបានអូខេបងប្អូនអាចមើលបានគឺវាលុតដុល្លារពណ៌ខៀវបែបនេះបាទវាលុតដុល្លារពណ៌ខៀវបែបនេះអញ្ចឹងមានន័យថាវីដេអូហ្នឹងគឺវា support រកលុយជាមួយនឹង Facebook Adsbreak ឯងអូខេឥឡូវយើងងាកទៅមើលប្រាក់ចំណូលដែលយើងរកបានពី Adsbreak វិញម្ដងបាទនេះគឺជាប្រាក់ចំណូលដែលខ្ញុំរកបានពី Facebook Adsbreak បាទនេះប្រហែលថ្ងៃមុនហ្នឹងបាទគឺគិតត្រឹមថ្ងៃទីថ្ងៃទី30ណាថ្ងៃទី30ខែមុនបាទហ្នឹងហើយអញ្ចឹងមួយថ្ងៃដំបូងគឺខ្ញុំរកបាន$41ដែលវីដេអូនឹងវាផ្ទុះហើយថ្ងៃទី2គឺខ្ញុំរកបានរហូតដល់$84ហើយថ្ងៃទី3នេះគឺខ្ញុំរកបានរហូតដល់$126.62ដែលរកបានពីវីដេអូរបស់ខ្ញុំហ្នឹងបាទអូខេអញ្ចឹងនេះគឺជាប្រាក់ចំណូលត្រឹមតែរយៈពេល3ថ្ងៃទេដែលខ្ញុំរកពី Adsbreak បានបាទអូខេដែលវីដេអូនឹងវាផ្ទុះណាដោយសារវីដេអូនឹងវាផ្ទុះគឺវារកបានច្រើនតែបើថាវាអត់ផ្ទុះទេក៏វារកមិនសូវបានច្រើនដែរវាដូចទៅនឹង YouTube ដែរទេតែបើថាយើងធ្វើវាត្រូវគឺវាផ្ទុះក៏វារកចំណូលបានឲ្យយើងច្រើនដូចទៅនឹង YouTube អញ្ចឹងវាអត់ខុសទៅនឹង YouTube ទេបាទអូខេអញ្ចឹងបងប្អូនត្រូវដឹងថាពាណិជ្ជកម្មនៅក្រៅស្រុកគឺវាថ្លៃពាណិជ្ជកម្មនៅក្នុងស្រុកគឺវាថោកអញ្ចឹងបើសិនជាអាចបងប្អូនអាចធ្វើវីដេអូទៅបរទេសណាធ្វើវីដេអូទៅបរទេសទៅដើម្បីអាចរកប្រាក់ចំណូលបានច្រើនបាទអូខេឥឡូវនេះនេះគឺជាប្រាក់ចំណូល3ថ្ងៃដែលខ្ញុំរកបានពីវាគឺបាន$302បាទគិតត្រឹមថ្ងៃទីគិតត្រឹមថ្ងៃទី2បាទថ្ងៃទីនេះយើងមើលនៅថ្ងៃទី30រហូតដល់ថ្ងៃទី2ណារយៈពេលគឺ3ថ្ងៃខ្ញុំរកបាន$300ជាងបាទអូខេហ្នឹងហើយ Adsbreak គឺមួយខែវាតម្លាក់លុយឲ្យយើងម្ដងដែរណាអូខេឥឡូវយើងទៅមើលជាមួយនឹងលក្ខខណ្ឌរបស់ Adsbreak វិញម្ដងអញ្ចឹងយើងទៅមើលជាមួយនឹង String Ad Monetize Tool Application បាទអូខេយើងคลิกទៅលើហ្នឹងមកវានឹងបង្ហាញលក្ខខណ្ឌដែលយើងដឹងនេះបាទបន្ទាប់ពីយើងចុចទៅលើហ្នឹងយើងអាច scroll វាមកក្រោមណាបាទអូខេអញ្ចឹងយើងអាចមើលកន្លែងគេដាក់ថា check eligibility by eligibility and apply បាទអូខេអញ្ចឹងថនេះគេបញ្ជាក់យើងដែរគេដាក់ថា monetize បាទ monetization បាទ application delay បាទ by COVID-19 មានថានេះគេបញ្ជាក់យើងនៅក្នុងហ្នឹងណាគេឲ្យយើងអានបន្ថែមក៏ដាក់monetize ពាក់ព័ន្ធជាមួយ Facebook Adsbreak អាចនឹងយឺតយ៉ាវឬមួយក៏អាចនឹងយូរដោយសារមានបញ្ហាជាមួយនឹង COVID-19 តាក់ទងមួយការត្រួតពិនិត្យមកលើ page យើងណាវាអាចនឹងចំណាយពេលយូរបន្តិចដើម្បីបានសិទ្ធិរកលុយណាបងប្អូនឥឡូវយើងមើលជាមួយលក្ខខណ្ឌរបស់វាណាអូខេអញ្ចឹងនេះគឺជា page មួយដែលខ្ញុំបង្កើតចោលទេហើយអានេះយើងមើលជាមួយនឹងលក្ខខណ្ឌរបស់ Adsbreak បាទគេដាក់ថា instant ad បាទអញ្ចឹងលក្ខខណ្ឌរបស់ Adsbreak នេះគឺយើងត្រូវរកឲ្យបាននេះ10000 follow បងប្អូនមើលថងនេះគឺយើងត្រូវរកឲ្យបានចំនួន follow ដល់ page យើងហ្នឹងគឺរកឲ្យបាន10000 follow បាទអូខេ10000 follow ហើយមួយទៀតនេះគឺលក្ខខណ្ឌមួយទៀតនេះគឺ1 minute view out 3 minute video ណាអូខេនេះលក្ខខណ្ឌវាដូចជាវាបង្ហាញតែពីរហ្នឹងទេបាទអូខេ10000 follow ហើយនឹង1 minute view 3 minute video បាទរយៈពេលគឺ in the last បាទគឺរយៈពេលគឺ60ថ្ងៃ unit បាទ3000បងប្អូនឃើញនេះអធិស្ឋានគឺ30000ណា30000ណាបងប្អូន30000អូខេ30000បាទ30000 minute បាទហ្នឹងហើយអញ្ចឹងមានន័យថាលក្ខខណ្ឌទី1គឺវាត្រូវការ10000 follow លក្ខខណ្ឌទី2គឺយើងត្រូវរកចំនួន30000 minute នេះឲ្យគេណា30000 minute នេះឲ្យគេក្នុងកំឡុងរយៈពេលគឺ60ថ្ងៃតែ2ខែទេបាទអត់មានទុកពេលឲ្យយើងយូរទេ30000 minute ហ្នឹងតែ2ខែទេបាទ2ខែហើយមួយទៀតគេដាក់ថា1 minute បាទ view up 3 minute video មានន័យថាវីដេអូ3នាទី
ត្រូវតែមានចំនួនអ្នកមើល1នាទីឡើងទើបគេគិតនាទីហ្នឹងទៅរាប់បញ្ចូលឲ្យយើងឲ្យគ្រប់ចំនួន 30000 ហ្នឹងបើថាមានអ្នកចូលមើលវីដេអូយើងត្រឹមតែ1 plate អត់បាន1នាទីទេគេចាញ់ទៅវិញក៏គេអត់រាប់នាទីហ្នឹងបញ្ចូលឲ្យយើងក្នុងនាទីដែលគេកំណត់ឲ្យ 30000 ហ្នឹងដែរអញ្ចឹងវីដេអូដែលយើងផុសបានត្រូវផុសវីដេអូដែលមានចំនួន 3 នាទីបាទ3នាទីបាទផុសវីដេអូចំនួន 3 នាទីហើយនឹងចំនួនម៉ោងអ្នកមើលហ្នឹងគឺ1នាទីឡើងទើបគេរាប់បញ្ចូលឲ្យយើងហើយគេទុកពេលឲ្យយើងតា60ថ្ងៃទេបាទបន្ទាប់ពី60ថ្ងៃហ្នឹងបើយើងរកអត់បានឲ្យគេចំនួន 30000 មីនុតនេះទេគឺវានឹងច្រានចោលហើយវានឹង start សារថ្មីឲ្យយើងរកសារថ្មី2 ខែទៀតបាទ60ថ្ងៃទៀតអូខេតែ follow អត់កាត់យើងទេគឺនៅដដែលបាទយើងរកបានប្រហែលគឺនៅដដែលប៉ុណ្ណឹងតែសម្រាប់មីនុតនេះបើសិនយើងអត់រកបាន 30000 នេះឲ្យគេកំឡុងរយៈពេល60ថ្ងៃនេះទេគឺវានឹងច្រានចោលហើយវានឹង start ឲ្យយើងរកសារថ្មីបាទអូខេនេះគឺជាលក្ខខណ្ឌរបស់ពាក់ព័ន្ធនឹងការរកលុយជាមួយ Facebook Adsbreak ឬមួយក៏ Facebook video ហ្នឹងបាទអូខេអញ្ចឹងតើតោមួយនឹងមុខងាររកលុយមួយ Facebook នេះមានច្រើនមកវាមាន star បាទ fan subscribe បាទហ្នឹងហើយអូខេ page online event បាទ brand collab manager បាទវាមានច្រើនតែអ្វីដែលយើងចង់ដឹងវារៀងស្រួលនេះគឺមានថា Facebook star star នេះគឺ Facebook gaming ហ្នឹងឯងមើលប្រាប់នេះបាទហើយ line game ហ្នឹងបាទហ្នឹងហើយនឹង Adsbreak បាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយជាចុងក្រោយនេះគឺសូមអធិស្ឋានផងដែរបើសិនខ្ញុំនិយាយទៅមានចំណុចណាមិនល្អឬមួយក៏វាចុះខុសឆ្គងអីចឹងណាហើយសូមបញ្ជាក់ថាខ្ញុំមិនមែនជាអ្នកដែលខ្លាំងពូកែឬមួយក៏ចេះជាមួយនឹងការរកលុយជាមួយ Adsbreak ហ្នឹងពិតប្រាកដអ្វីនោះទេបាទវាគ្រាន់តែជាការចែករំលែកនៃអ្វីដែលខ្ញុំឆ្លងកាត់មកហើយអ្វីដែលខ្ញុំធ្វើបានខ្ញុំចែករំលែកទៅកាន់មិត្តភ័ក្តិអរគ្នាតែប៉ុណ្្នឹងបាទខ្ញុំអត់មែនជាមនុស្សម្នាក់ដែលខ្លាំងពូកែដែលអាចរកលុយជាមួយ Adsbreak រាប់ម៉ឺនដុល្លារក្នុងមួយខែអ្វីនោះទេបាទគឺខ្ញុំដូចតែមិត្តភ័ក្តិអរគ្នាចឹងតែអ្វីដែលខ្ញុំដឹងអ្វីដែលខ្ញុំចេះគឺខ្ញុំនឹងព្យាយាមចែករំលែកទៅកាន់មិត្តភ័ក្តិគ្នាអូខេអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនតាមដានវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់អូខេ goodbye ជួបគ្នានៅឱកាសក្រោយ